ជាសហាខគខើខ្លាំងណាស់ស្នេហាបៃបាក់ប្រពន្ធមានប្តីថ្មីប្តីចាស់តាមចាក់សម្លាប់ខេតបន្ទីមានជ័យស្រីមេម៉ាយជាជនជាតិខ្មែរម្នាក់បានឆ្លងដែនចេញទៅបំរើការងារនៅក្នុងប្រទេសថៃរួចក៏បានតែកតោកស្នេហាជាមួយនឹងបុរសជនជាតិថៃម្នាក់រួមរស់ជាមួយគ្នាដោយប្តីប្រពន្ធបានមួយរយៈពេលខ្លីក៏បែកបាក់គ្នាទៅវិញ ដោយសារតែបុរសជាប្តីថៃជាមនុស្សប្រຫມឹកនិងប្រើប្រាស់ឆ្នាំញៀនលុបពេលចិត្តភ្លើគ្នារួចអតីតប្តីជាជួនជាថៃចេះតែទូរស័ព្ទគំរាមមិនឲ្យអតីតប្រពន្ធខ្លួនមានប្រុសថ្មីដែលខាតស្រាប់តែពេលដឹងថាខាងស្រីកំពុងតែកតស្នេហាជាមួយនឹងប្រុសថ្មីអតីតប្តីឆេះឈួលកំផឹងក៏ផឹកស្រាស្រវឹងរួចយកកូនកំបាត់ចាក់សម្ឡាប់អតីតប្រពន្ធ បណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធមតែម្ដងហើយករណីអំពើខេតកម្មដល់សាហាខូខើអតីតបដេជចាក់សម្លាប់អតីតប្រពន្ធព្រោះតៃភ្លើងប្រចាំនេះបានកើតឡើងកាលពីវេលាម៉ោង11:30នាទីព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2022នៅត្រង់ចំណុចហាងលូដោមួយកន្លែងដែលស្ថិតនៅក្នុងខេត្តសាមុតប្រកានប្រទេសថៃ ហើយស្រីរងគ្រោះដែលត្រូវអតីតប្តីចាក់សម្លាប់យ៉ាងសាហាវខុសឃើមានឈ្មោះនប់នារីអាយុ34ឆ្នាំដែលត្រូវជាជនជិលច្ប៍ខ្មែរហើយជាស្រ្តីមេម៉ាយកូន4នាក់ទៅនឹងចូលទៅបម្រើការងារក្នុងប្រតិថៃបានមួយរយៈពេលប្រមាណជាង1ឆ្នាំប៉ុណ្ណោះដោយបម្រើការងារនៅក្នុងហាងលក់ដូរមួយកន្លែងស្ថិតនៅទីតាំងកើតហេតុខាងលើចំណាយឲ្យជនដៃដល់ជាឃាតករ ដែលត្រូវជាអតីតប្តីរបស់ស្រីជនរងគ្រោះមានឈ្មោះវ៉ាន់ឈុំភូមឿងអាយុ31ឆ្នាំជាជនជាតិថៃហើយតាមប្រពៃពីកន្លែងកាត់ហេតុបាននៅទាំងថាស្រីជនរងគ្រោះជាជនជាតិខ្មែរខាងលើគឺជាស្រីមេម៉ាយកូន4នាក់ប៉ុន្តែក្រោយមកនាងក៏បានធ្វើចំណាក់ស្រុកចេញពីស្រុកកំណើតដោយឆ្លងដែនចូលមកធ្វើការងារនៅក្នុងប្រទេសថៃ រួយក៏បានជួបស្គល់ជាមួយនឹងជនដៃដលដែលមានឈ្មោះវ៉ាន់ឈុំភូមឿងដែលជាជនចេថៃបន្តមកក៏បានតាក់តងស្នេហារួមរស់នឹងគ្នាដោយប្តីប្រពន្ធអញ្ចឹងក្រោយមកចំណងស្នេហារបស់អ្នកទាំងពីរមិនសមប្រកបនោះទេដោយសារតែភាកីខាងប្តីជាជនចេថៃគឺជាមនុស្សប្រមឹកនិងញៀនថ្នាំពិសេសមិនមានការងារអ្វីធ្វើនោះទេ ហើយតែងរົບរឿងប្រពន្ធមិនឈប់ទើបធ្វើឲ្យការរួមរស់មិនចេះសំរងក៏ឈានដល់ការចែកផ្លើគ្នាទៅវិញហើយបើតាមប្រភពរបាយបន្តថាបន្ទាប់ពីបែកបាក់គ្នាជួនដល់ដល់ជាប្តីថ្មីបានតេកតោងស្នេហាជាមួយនឹងស្រីថ្មីផ្សេងទៀតប៉ុន្តែបាយជាព្យាយាមខលទូរស័ព្ទមកគំរាមអតីតប្រពន្ធដែលជាស្រីរងគ្រោះ មិនឲ្យមានប្រុសថ្មីទៀតដាច់ខាត់ពុំនោះទេគេនឹងសម្លាប់ចោលមិនខានរហូតមកដល់មួយរយៈចុងក្រោយនេះស្រីរងគ្រោះក៏បានតេតតងស្នេហាជាមួយនឹងបុរសថ្មីម្នាក់ទៀតជាហេតុធ្វើឲ្យអតីតប្តីកំណាចេះឈួលកំផឹងចាក់ខ្លាំងនិងចេះតែទ្រុសทรัพย์មកគំរាមមិនឈប់ហើយបើតាមប្រភពខាងលើបានបញ្ជាក់ថាលុះមកដល់វេលាម៉ោង11:30នាទីព្រឹក ថ្ងៃទី9ខែមេសាឆ្នាំ2022គណៈដារស្ត្រីជួនរងគ្រួសកំពុងតែបំរើការងារនៅក្នុងហាងទីតាំងកើតហេតុខាងលើដោយសពមួយដងក៏ស្រាប់តែលេចមុខជនដៃដលដែលជាអតីតប្តីស្ថិតក្នុងអាការៈស្រវឹងជោកបានដាល់ចូលមករោគរឿងឆ្លុះប្រកែកជាមួយនឹងស្ត្រីរងគ្រួសជាអតីតប្រពន្ធលោកបន្តិចក្រោយមកជនដៃដលជាប្តីថៃ ក៏បានដកកូនកំបិតដែលទៀតលាក់ទុកនៅក្នុងចង្កេះយកមកចាក់ប្រហារទៅលើអតីតប្រពន្ធខ្មែរបណ្ដាលឲ្យស្លាប់ក្នុងធ្លុកឈាមនៅក្នុងកន្លែងភ្លៀងភ្លៀងតែម្ដងចំណែកឯជុនដៃដល់ជាគិតកោក៏ត្រូវបានដំរូតថៃចាប់វិខ្នោះជួបភ្លៀងភ្លៀងផងដែរហើយករណីនេះសមាជិកថៃបានប JECT ថាជុនសង្ស័យនៅតាលស្ររ៉ាញ់ សត្រៃជនរងគ្រោះជាអតីតប្រពន្ធដែលត្រូវជនជាថៃហើយថ្ងៃកើតហេតុជននោះបានទិញស្រាមួយដបមកផឹកហើយយកកូនកំបិតសៀតចង្កេះទៅរកអតីតប្រពន្ធរួចក៏បានចាក់សម្លាប់តែម្ដងបាទនៅក្នុងរឿងនេះគឺសមត្ថកិច្ចថៃក៏បានបញ្ជាក់ថាជនសង្ស័យគឺបានឆ្លើយសារភាពថាជនសង្ស័យនឹងគឺនៅតែស្រឡាញ់អតីតប្តីអោះ អតីតប្រពន្ធរបស់ខ្លួនដែលជាជូនចិត្តខ្មែរហ្នឹងបាទនេះគឺតម្រួតថៃក៏បាននិយាយណាស់បងប្អូនបាទតម្រួតថៃក៏បាននិយាយថាជូនសង្ស័យដែលបានចាក់សម្ឡាប់ប្រពន្ធខ្លួនឯងហ្នឹងគឺនៅតែស្រឡាញ់នាងដរដៃបាទហើយជូនសង្ស័យហ្នឹងនៅពេលដែលមុនចាក់សម្ឡាប់ស្រ្តីជូនគ្រូហ្នឹងគឺបានផឹកស្រាស្រវឹងហើយបានយកកូនកំបិតសៀតនឹងចង្កេះ ហើយមកសុំត្រូវរើគ្នាជាមួយនឹងអឺអតីតប្រពន្ធដែលជាជញ្ជនជាតិខ្មែរនឹងវិញបាទតែនាងគឺមិនព្រមបាទនាងមិនព្រមត្រូវរើគ្នាវិញដោយសារតែស្រីជាជញ្ជនជាតិខ្មែរហ្នឹងគឺគាត់មានអឺ បានឆ្លាញ់អ្នកថ្មីរួចទៅហើយបាទអញ្ចឹងគឺគាត់អតប្រមត្រូវគ្នាជាមួយនឹងអឺអតីតប្តីរបស់គាត់ដែលជាជួនចិត្តថៃនឹងវិញទេបាទអញ្ចឹងហើយបានជួនចិត្តថៃនឹងគឺគាត់ស្រវឹងស្រាផងបាទហើយដឹងថាអឺអតីតប្រពន្ធរបស់ខ្លួននឹងគឺមានស្នេហាជាមួយនឹងប្រុសថ្មីផងក៏កើតចិត្តខឹងក៏បានដកកូនកំបាត់ពីចង្កេះដែលគាត់លះទុកនឹង ចៈសម្លាប់ស្រីរងគ្រោះតែម្ដងបាទបណ្ដាលឲ្យស្រីរងគ្រោះនឹងគឺដួលស្លាប់ភ្លាមភ្លាមនៅក្នុងធ្លុកឈាមតែម្ដងបាទអឺដោយស្លាប់ចោលកូនបួននាក់បាទពិតជាអសូរមែនទែនបាទនេះគឺស្លាប់នារីដែលជាជន់ចិត្តខ្មែរបាទហើយនារីគឺស្អាតមែនទែនបងប្អូនណាគាត់កូនបួននាក់តែសម្រស់គាត់គឺស្អាតមែនទែនបងប្អូនណាគឺស្អាតមែនទែន បាទក៏ចូលរួមសោកស្ដាយទៅដល់ក្រុមគ្រួសារនេះសពផងបាទពិតជាអណោជអត់ធម៌មែនតើបាទដោយបរិសុទ្ធជនជាតិថៃនេះគឺគាត់ប្រើប្រសារធានញានហើយមួយទៀតគឺគាត់ប្រមឹកបាទជាមនុស្សប្រមឹកស្រាបាទអញ្ចឹងហើយបាទតើអ្នកណាដែលទ្រាំរស់នៅជាមួយបរិសុទ្ធប្រភេទនេះបានបាទហើយគាត់ក៏សូមចែកផ្លូវបាទ ដោយមានស្នេហាស្រីមានប្រុសថ្មីប្រុសមានស្រីថ្មីរៀងរៀងខ្លួនអស់ហើយបាទជាមកតាមព្យាបាទនារីខាងលើនេះទៀតបាទពិតជាសោកស្ដាយពិតមែនបាទសូមចូលរួមរំលែកទុកទៅដល់ក្រុមគ្រូសានិស្សផងហើយនារីដែលត្រូវជួបគ្រូហ្នឹងគឺគាត់ស្អាតមែនតែនបាទបងប្អូនបាទស្អាតមែនតែនហ្មងបាទមិនគួរណាគាត់បាត់បង់ជីវិតគួរឲ្យអសូរបែបនេះសោះបាទ នៅនេះបងប្អូនបាទសូមបញ្ចប់តែត្រឹមនេះបាទមានពាក្យពេចន៍ឬលួខុសកោងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនអ្នកស្ដាប់ផងបាទសូមអរគុណសូមគោរពរាជជួបគ្នានៅវីដេអូក្រោយក្រោយទៀត